បាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីខ្ញុំបាទសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីសម្រាប់រាត្រីថ្ងៃច័ន្ទទី18ខែឧសភាគ្រិស្តសករាជ2020បាទនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីនេះឱកាសនេះយើងនឹងមានកិច្ចពិភាក្សាមួយដែលមានវាគ្មិនកិត្តិយសគឺប្រដេជគុណព្រះនាមខឹមប៊ុនណាប្រដេជគុណខឹមប៊ុនណាគឺជាអតីតអនុគុណក្រុងតាខ្មៅចៅអធិការវត្តព្រែកសំរោងក្រុងតាខ្មៅខេត្តកណ្ដាលព្រះអង្គបានបញ្ចប់បរិញ្ញាបត្រទស្សនវិជ្ជាពុទ្ធសាសនានៅពុទ្ធកសកលវិទ្យាល័យព្រះសីហនុរាជក្រុងភ្នំពេញហើយបន្ទាប់មកទៀតព្រះអង្គក៏បានបញ្ចប់អនុបណ្ឌិតគ្រប់គ្រងទូទៅពីសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចព្រះអង្គបច្ចុប្បន្ននេះកំពុងតែគង់នៅប្រទេសបារាំងខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់ពីចម្ងាយជំរាបចំបត់ហើយសូមចម្រើនអូនជួនប្រគុណម្ចាស់ស្ដាប់មិនសូវបានដាច់ការភ្ជាប់ប្រហែលជាមីក្រូហ្វូននៅឆ្ងាយឬមួយយ៉ាងណារូបភាពច្បាស់ល្អក៏ប៉ុន្តែសំឡេងស្ដាប់មិនបានកណាបាទដោយលោកអ្នកនាងបានជ្រាបហើយអ្វីត្បិតតែពីខាងគណៈបកកាន់អំណាចមន្ត្រីនៃគណៈបកនេះតែងតែអះអាងថាបច្ចុប្បន្ននេះនៅកម្ពុជាគ្មានទេវិបត្តិនយោបាយក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយចុះការពិតគឺគ្មានពេលណាដែលសង្គមកម្ពុជារងការបែកបាក់រងការបែងចែកក្រុមពួកហើយនឹងបែងចែកវណ្ណៈដឹកនាំវណ្ណៈពួកកុដបណ្ឌិតវណ្ណៈពួកអ្នកអកតេអីជាដើមនឹងជាងពេលនេះទេបាទហើយយើងនឹងផ្ដោតកិច្ចពិភាក្សារបស់យើងថាតើស្ថិតក្នុងស្ថានភាពបែបនេះតើមានវិធីអ្វីមានមធ្យោបាយអ្វីខ្លះដើម្បីដោះស្រាយវិបត្តិនេះហើយដូចខ្ញុំបាទបានជម្រាបចូលរួមជាមួយខ្ញុំបាទដើម្បីពិភាក្សានេះគឺជាប្រដេជគុណខឹមប៊ុនណាប្រគុណម្ចាស់តើសប្តាហ៍ថ្ងៃនេះគង់នៅវត្តណាហើយក្រុងណាដែរនៅប្រទេសបារាំងប្រគុណម្ចាស់ចម្រើនពរចំបត់ស្មារតីគូនៅប្រទេសបារាំងគឺបានមកដល់ទឹកដីបារាំងហ្នឹងគឺតាំងពីខែ3ឆ្នាំ2018ចឹងមកដល់2020នេះគឺ2ឆ្នាំជាងបន្តិចហើយបាទប្រគុណម្ចាស់នៅពេលដែលប្រគុណម្ចាស់ដែលមានខ្ញុំកណាបានឃើញប្រគុណម្ចាស់ឡើងផ្សាយ live នៅលើបណ្ដាញសង្គមនឹងច្រើនណាស់ដើម្បីបកស្រាយការពិតដើម្បីរកវិធីដើម្បីដោះស្រាយវិបត្តិនៅកម្ពុជាអីជាដើមតើការដែលប្រគុណម្ចាស់មើលឃើញតែប្រទេសកម្ពុជាមានវិបត្តិនយោបាយហើយត្រូវតែរកវិធីដើម្បីដោះស្រាយនេះទើបតែប្រគុណម្ចាស់និមន្តមកដល់ប្រទេសបារាំងនឹងទេដែលហ៊ានមានដីកាដើម្បីបញ្ចេញមតិយោបល់បែបនេះឬមួយក៏ការមើលឃើញនេះតាំងពីនៅប្រទេសកម្ពុជាមកប្រគុណម្ចាស់ជំរាបសូមជំរាបវិទ្យុស៊ីសេរីហើយសូមជំរាបបងប្អូនដែលនិយមទស្សនានិងស្ដាប់វិទ្យុស៊ីសេរីទាំងអស់គ្នាជាទីរាប់អានតាមពិតទៅខ្ញុំគណៈអាត្មាភាពមានការគ្រប់គ្រងក៏ដូចជាការពេញចិត្តទៅលើថារបបលទ្ធិជាតិធិបតេយ្យជាពិសេសគឺបានគ្រប់គ្រងអ្នកដែលស្រឡាញ់នៅសេរីភាពយុត្តិធម៌ហ្នឹងគឺយូរមកហើយព្រោះធម្មតាយើងជាឋាននិស្សិតបញ្ញវន្តគឺយើងមានមូលដ្ឋានចំណេះដឹងនឹងច្រើនហើយយល់ដឹងច្រើនអញ្ចឹងមានការជិះចាក់ក៏ដូចជាការស្រឡាញ់ជាតិនឹងខ្លាំងតតែមែនតើបាទអញ្ចឹងការដែលមើលឃើញនេះការដែលដឹងនេះគឺតាំងពីនៅប្រទេសកម្ពុជាម្លេះដែលខ្ញុំកណាបានសួរនេះជួនកាលខ្ញុំកណាជួបមនុស្សមួយចំនួនមនុស្សខ្លះថាពេលដែលនៅប្រទេសកម្ពុជារវល់ការងារពេកអ្នកខ្លះជាសិល្បករអីជាដើមអីដែលខ្ញុំកណាធ្លាប់ជួបសម្ភាសហ្នឹងថារវល់ការងារពេកអីចឹងទៅហើយរស់នៅក្នុងបរិយាកាសមួយដែលលឺសូរតែពីការរីកចម្រើនលឺសូរតែពីការឃោសនាមកហ្នឹងក៏ហាក់ដូចជាមិនចាប់អារម្មណ៍អីដែរទេលុះត្រាតែមកដល់ក្រៅប្រទេសហើយបានចាប់ផ្ដើមមានឱកាសសម្លឹងមើលទៅក្នុងប្រទេសកម្ពុជាយើងវិញបានឃើញមានកំហុសឃើញមានការឆក់ល្វែងអីជាដើមនឹងគ្រាន់តែមនុស្សមួយចំនួនទេដែលខ្ញុំកណាបានដាក់សំណួរនេះទៅប្រគុណម្ចាស់ឥឡូវងាកមកប្រគុណម្ចាស់ថាជាការសិក្សាជាអ្នកសិក្សាជានិស្សិតបញ្ញវន្តនឹងប្រគុណម្ចាស់តែងតែឈរទៅលើមូលដ្ឋានប្រជាធិបតេយ្យមូលដ្ឋាន
សេរីគោរពសិទ្ធិមនុស្សអីជាដើមហ្នឹងបានមើលឃើញថាកម្ពុជាមានវិបត្តិហើយប្រគុណម្ចាស់ក៏ធ្លាប់ឮដែរពីខាងគណៈបកប្រជាជនកម្ពុជាមកពីខាងមន្ត្រីអ្នកកាន់អំណាចមកតែងតែអះអាងថានៅកម្ពុជាមិនដែលមានវិបត្តិនយោបាយទេតើប្រគុណម្ចាស់ពន្យល់ទៅពួកគាត់បែបណាដែរដើម្បីឲ្យពួកគាត់យល់ថាកម្ពុជាពិតជាមានវិបត្តិនយោបាយមានវិបត្តិការបែងចែកនៅក្នុងសង្គមមែនដើម្បីឲ្យពួកគាត់ងាកមករកវិធីបើសិនជាពួកគាត់នៅតែមិនឃើញមិនឃើញថាកម្ពុជាមានវិបត្តិនយោបាយមានវិបត្តិសង្គមបែបនេះតើពួកគាត់ធ្វើម៉េចនឹងអាចងាកមកដោះស្រាយបានបើយើងគិតថាជាខ្លួនយើងអត់ដែលមានវិបត្តិផងតើប្រគុណម្ចាស់បញ្យល់ទៅពួកគាត់បែបណាថាកម្ពុជាប្រកាសជាមានវិបត្តិនយោបាយវិបត្តិសង្គមមែនជំរាបសួរការប៉ັດណាស់រឿងសំណួររបងចិត្តបត់នេះគឺជាសំណួរទឹកមហាជនដែលគាត់ចង់បានភាគច្រើននៃមហាជនគឺគាត់មើលសម្លឹងទៅលើទស្សនវិជ្ជារួមនៃរបបដឹកនាំដែលមានអាយុកាលប្រមាណ4ទសវត្សរ៍កន្លងទៅនេះគឺគាត់មើលឃើញនៅទស្សនវិជ្ជានៃការវិបត្តិធ្លាក់ចុះនៃគេថាប្រគុណម្ចាស់យើងដូចជាកាំងប្រគុណម្ចាស់ហើយយើងនឹងព្យាយាមលឺឡើងវិញហើយប្រគុណម្ចាស់សូមរតនាប្រគុណម្ចាស់រឿងវិបត្តិនយោបាយនេះមិនមែនតែកើតមាននៅក្នុងអំឡុងពេលឆ្នាំ2013និងដល់2020នេះទេបើយើងនិយាយថយក្រោយទៅគឺវិបត្តិនយោបាយនេះវាមានតាំងពីបើថាការបោះឆ្នោតនៅអាណត្តិទី1ទី2នឹងមកម្លេះតែគ្រាន់ថាវិបត្តិនឹងវាមានសភាពធ្ងន់នឹងមានសភាពស្រាលនឹងវាអាស្រ័យទៅលើកាលៈទេសៈនីមួយៗប៉ុន្តែយើងមើលជារួមទៅគឺមានវិបត្តិនយោបាយច្រើនដោយសារកត្តាជាច្រើនដែលវារំលេចឃើញនៅក្នុងទស្សនវិជ្ជានៃសង្គមហ្នឹងដូចជាធ្វើឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមនឹងទទួលរងគ្រោះនៅអំពើអយុត្តិធម៌ក្នុងសង្គមទទួលការរំលោភនៅសិទ្ធិសេរីភាពរំលោភនៅសិទ្ធិមនុស្សសិទ្ធិការងារអីជាដើមឡើងទៅនឹងហើយជាមូលដ្ឋាននៃការដែលមិនគោរពនៅលទ្ធិប្រជាធិបតេយ្យហើយជាពិសេសគឺនៅក្នុងហ្នឹងក៏មានការចូលរួមចំណែកទៅការដែលរំលោភឬក៏ធ្វើឲ្យមានវិបត្តិនយោបាយនៅកម្ពុជាហ្នឹងព្រោះកាលណាបើមានគណៈបកប្រជាធិបតេយ្យនឹងចូលរួមក៏ថានៅក្នុងជីវភាពនយោបាយជាមួយគ្នានៅក្នុងអង្គការនីតិបញ្ញត្តិដោយសភាអីជាដើមហ្នឹងគឺបានន័យថាគណៈបកប្រជាធិបតេយ្យក៏ដូចជាគណៈបកប្រឆាំងហ្នឹងចូលរួមចំណែកជួយនិយាយរួមថាជួយឈរជាមួយនឹងប្រជាពលរដ្ឋដែលរងគ្រោះឬនៅជាមួយប្រជាពលរដ្ឋដែលរងគ្រោះឬក៏ប្រជាពលរដ្ឋដែលត្រូវបានគេរំលោភសិទ្ធិសេរីភាពសិទ្ធិព័ត៌មានសិទ្ធិក្នុងការធ្វើនយោបាយផ្សេងៗហ្នឹងត្រូវបានគណៈបកប្រឆាំងឬក៏ក្រមអ្នកប្រជាធិបតេយ្យហ្នឹងការពារជួយថាមានវិធានការឬក៏ជួយរកដំណោះស្រាយរួមគ្នាតែក្រោយពីមានគេថាវិបត្តិនយោបាយគឺតុលាការកំពូលក្រុងភ្នំពេញបានចេញសាលក្រមរំលាយគណៈបកសង្គ្រោះជាតិដែលតំណាងឲ្យឆន្ទៈប្រជាពលរដ្ឋជាងពាក់កណ្ដាលនគរហ្នឹងទៅគឺធ្វើឲ្យពួកគាត់ភាគច្រើនគឺអស់ជំនឿខ្វះទំនុកចិត្តអស់ក្តីសង្ឃឹមព្រោះកន្លងទៅគាត់សង្ឃឹមទៅលើតែគណៈបកសង្គ្រោះជាតិគណៈបកប្រជាធិបតេយ្យនឹងដែលជាក្តីសង្ឃឹមឬក៏ជាកម្លាំងចលករមួយជួយរួមចំណែកតស៊ូមតិជាមួយពួកគាត់ដើម្បីទាមទារនៅសេរីភាពយុត្តិធម៌សម្រាប់ពួកគាត់តែក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិដ៏ធំនោះទៅធ្វើឲ្យពួកគាត់នឹងទទួលរងគ្រោះបន្ថែមលើរងគ្រោះដែលមានពីអតីតកាលហ្នឹងហើយការដែលរងគ្រោះនៅក្នុងរបបក្រុងភ្នំពេញនេះมันត្រឹមតែរងគ្រោះចំពោះអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិឬក៏មន្ត្រីមូលដ្ឋានឬក៏មន្ត្រីគណៈបកយុវជនឬក៏សារព័ត៌មានប៉ុណ្ណឹងទេគឺរងគ្រោះដល់ប្រជាពលរដ្ឋផ្សេងទៀតដែលគាត់មាននិន្នាការមិនស្របទៅនឹងរបបហ្នឹងមិនគ្រប់គ្រងរបបហ្នឹងអីក៏ទទួលរងគ្រោះនឹងដោយឡែកពីគ្នាដែរអញ្ចឹងសរុបសេចក្តីមកថាវិបត្តិនយោបាយហ្នឹងវាធ្វើឲ្យវិបត្តិ
សង្គមស្ថិរភាពសង្គមអសន្តិសុខសង្គមក៏ដូចជាស្ថិរភាពសេដ្ឋកិច្ចនឹងជាបន្តផងដែរដូចយើងមើលឃើញជាក់ស្ដែងហើយក្នុងពេលនេះក្តីនិងពេលមុននេះក្តីយើងឃើញហើយថាពេលមុននឹងជំងឺកូវីដ មកដល់ស្រុកខ្មែរនឹងក្តីហើយនឹងក្រោយពីមកដល់នឹងក្តីយើងឃើញថាសេដ្ឋកិច្ចកម្ពុជាបានធ្លាក់ចុះជាបន្តបន្ទាប់ហើយវាជួបនៅវិបត្តិជាពិសេសគឺវិបត្តិទីផ្សារការងារមិនសម្បូរបែបដល់ប្រជាពលរដ្ឋខ្មែរនឹងមានអ្នកដែលអត់ការងារធ្វើនឹងច្រើនហើយមានទីផ្សារការងារនឹងតិចតួចហើយទីផ្សារការងារមួយចំនួនដោយវិស័យរោងចក្រវិស័យឧស្សាហកម្មមួយចំនួននឹងត្រូវបានបាត់ទ្វារជាបន្តបន្ទាប់ដោយសារថាថកែឬរោងចក្រនឹងគេគិតថារ៉ូស៊ីនៅស្រុកខ្មែរវាមានចំណេញតិចហើយមានការបង់ពន្ធមានការស៊ីស៊ូឬក៏ការិយាធិបតេយ្យក្រោមតុកអីច្រើនអញ្ចឹងទេថកែឬរោងចក្រមួយចំនួនគេបានថាបន្តបញ្ឈប់នៅសកម្មភាពនៃការរកស៊ីនៅស្រុកខ្មែរនេះគេបានវិចរកស៊ីប្រទេសផ្សេងដែលមានច្បាប់ធូរជាងនឹងមានអំពើពុករលួយតិចជាងនឹងអីជាដើមឡើងទៅនឹងឃើញថាវាមានតាំងពីមុននៃការកើតឡើងនៃជំងឺកូវីដហ្នឹងហើយដល់ពេលនៅក្នុងនៃការរាតត្បាតនៃជំងឺកូវីដហ្នឹងគឺវាមានថាមានតកតងនឹងពាណិជ្ជកម្មសេរីជាមួយនឹងអឺរ៉ុបជាមួយនឹងអាមេរិកតកតងនឹង EBA ទីផ្សាររបស់អឺរ៉ុបនឹងក្តី GSP ទីផ្សាររបស់សហរដ្ឋអាមេរិកក្តីហ្នឹងគឺគេបានរឹតបន្តឹងទៅលើច្បាប់ពាណិជ្ជកម្មច្បាប់នាំចូលច្បាប់អីផ្សេងហ្នឹងក៏ធ្វើឲ្យមានហានិភ័យធ្វើឲ្យមានការប្រឈមតកតងទៅនឹងគេថាទីផ្សារការងារក៏ដូចជាចំណូលរបស់កម្មការនីក៏ដូចជាជីវភាពគ្រួសារខ្មែរយើងនឹងភាគច្រើនដែលយើងមើលឃើញជារួមមកនៅក្នុងស្រុកខ្មែរហ្នឹងអញ្ចឹងសរុបជាសេចក្តីយ៉ាងសង្ខេបមកថាវិបត្តិនយោបាយវាធ្វើឲ្យវិបត្តិដល់សង្គមវិបត្តិដល់សេដ្ឋកិច្ចធ្ងន់ធ្ងរតែយើងទាំងអស់គ្នាត្រូវតែពិចារណាមិនមែនគួរទេគឺត្រូវតែពិចារណាគិតគូរឲ្យមែនទែនពីរឿងបញ្ហាវិបត្តិនយោបាយនេះខ្ញុំគណៈថាចូលរួមប៉ុណ្ណឹងសិនបាទគណៈប្រគុណម្ចាស់ការដែលមើលឃើញថាកម្ពុជាមានវិបត្តិនយោបាយនេះដូចខ្ញុំគណៈបានទូលសួរប្រគុណម្ចាស់ពីខាងដើមអញ្ចឹងអ្នកខ្លះនឹងក៏នៅក្នុងប្រទេសនឹងក៏មើលឃើញតាំងពីក្នុងប្រទេសអ្នកខ្លះទាល់តែចេញក្រៅប្រទេសបានមើលឃើញថ្មីនេះអ្នកនៅក្នុងប្រទេសមួយចំនួនមានក្រុមនេះបញ្ញវន្តមានក្រុមអង្គការក្រៅមិនមែនរដ្ឋាភិបាលនៅក្រៅរដ្ឋាភិបាលអីក៏ដោយចុះក៏មើលឃើញថាកម្ពុជាមានវិបត្តិនយោបាយនឹងហើយដូច្នេះហើយបានគេស្រោះស្រួលគ្នាថាគេបង្កើតជាអង្គការមួយក្នុងគោលបំណងធ្វើយ៉ាងណាដើម្បីឲ្យមានវប្បធម៌នយោបាយថ្មីដើម្បីដោះស្រាយវិបត្តិបញ្ហាវិបត្តិនយោបាយនៅប្រទេសកម្ពុជាហើយអ្នកដែលមានបំណងដើម្បីចង់បង្កើតវប្បធម៌នយោបាយថ្មីនឹងគិតថាវប្បធម៌នយោបាយបច្ចុប្បន្ននេះគឺថាមិនសមរម្យទេគឺថានិយាយគ្នានឹងដើម្បីតែចំអកលក់ដោយដាក់គ្នាប្រើវោហាស័ព្ទដើម្បីរិះគន់គ្នាចងអាឃាតគ្នាអីជាដើមដូច្នេះហើយបានជាគេចង់បង្កើតវប្បធម៌នយោបាយថ្មីមួយឈានទៅដោះស្រាយវិបត្តិនយោបាយនៅប្រទេសកម្ពុជាខ្ញុំកណាមានសំណួរពីរតាក់ទងនឹងបញ្ហានេះតើប្រគុណម្ចាស់មើលឃើញថាតើគួរដើម្បីដោះស្រាយវិបត្តិនយោបាយនៅប្រទេសកម្ពុជាគួរតែបង្កើតវប្បធម៌នយោបាយថ្មីនឹងដែរទេឬមួយក៏មានវិធីសាស្ត្រអីទៀតដើម្បីដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាបាទនេះគឺជាសំណួរទី2សូមអរតនាប្រគុណម្ចាស់ខ្ញុំបានពោលឲ្យថ្មីសំណួរល្អមែនទែនហើយក៏វាឆ្លើយតបទៅនឹងអ្វីដែលជាការចង់ស្ដាប់ហើយក៏ចង់ឮពីមហាជននឹងហើយទាំងក្នុងប្រទេសនិងក្រៅប្រទេសផងបើតកតងទៅរឿងនយោបាយថ្មីហើយនឹងដំណោះស្រាយនយោបាយនៅកម្ពុជាយើងនេះយើងដឹងហើយថាគណៈបកសង្គ្រោះជាតិទាំងមូលគឺជាអ្នករងគ្រោះគណៈបកសង្គ្រោះជាតិជាអ្នករងគ្រោះអញ្ចឹងនរណាក៏ដឹងដែរថាគណៈបកសង្គ្រោះជាតិគឺតំណាងឲ្យឆន្ទៈប្រជាពលរដ្ឋជាងពាក់កណ្ដាលនគរដែលជាអ្នកគ្រប់គ្រងហើយកម្លាំងនៃការគ្រប់គ្រងគណៈបកសង្គ្រោះជាតិកន្លងទៅយើងដឹងហើយថាកើតមកពីកម្លាំងនៃមហាជនគឺនៅក្នុងកម្លាំងមហាជនគឺមានកម្លាំងយុវជនកម្លាំងប្រជាពលរដ្ឋកម្លាំងគ្រប់ទីកន្លែងទាំងអស់ទាំងអ្នកគ្រប់គ្រងដោយ
ប្រយោលអ្នកគ្រប់គ្រងដោយផ្ទាល់ហើយអ្នកដែលជួយបំពេញបន្ថែមដល់សង្គ្រោះជាតិហ្នឹងគឺគោលបំណងនៃការចង់បានរបស់អ្នកដែលគេចូលរួមបោះឆ្នោតគ្រប់គ្រងគណៈបកសង្គ្រោះជាតិកន្លងទៅគឺគេគ្រប់គ្រងឲ្យមានគេថាដំណោះស្រាយមួយសមស្របសម្រាប់ប្រទេសខ្មែរនេះគឺជាពិសេសគឺអំពើយុត្តិធម៌ក្នុងសង្គមសេរីភាពយុត្តិធម៌ហើយជាយន្តការមួយនៃការអភិវឌ្ឍប្រទេសជាតិនោះប្រកបទៅដោយតម្លាភាពឬក៏ប្រកបទៅដោយសមធម៌ស្មើភាពគ្នាមិនថាអ្នកមានអ្នកក្រមិនថានៅទីក្រុងជនបទទេគឺឲ្យមានស្មើភាពគ្នាទូទៅការចង់បាននៅសមភាពចំពោះមុខច្បាប់សមភាពការងារសមភាពការរស់នៅក្នុងសង្គមនេះហើយដែលគាត់គ្រប់គ្រងគណៈបកសង្គ្រោះជាតិអញ្ចឹងគណៈបកសង្គ្រោះជាតិគឺជាគណៈបកដែលរងគ្រោះត្រូវបានរងគ្រោះដោយរបបដោយរបបក្រុងភ្នំពេញឬក៏តុលាការក្រុងភ្នំពេញហ្នឹងបានរំលាយគណៈបកសង្គ្រោះជាតិអញ្ចឹងក្រោយពីរំលាយមកហើយយើងទាំងអស់គ្នាដែលជាសមាជិកសមាជិកាដែលទទួលបំរាមប្រមាណជាង118នាក់ដែលជាថ្នាក់ដឹកនាំកម្ពុជាហើយនិងមន្ត្រីមូលដ្ឋានមួយចំនួនទៀតគឺប្រឈមនឹងការមិនអោយធ្វើនយោបាយទន្ទឹមនឹងប្រឈមមិនអោយធ្វើនយោបាយហើយប្រឈមនឹងការគម្រាមកំហែងចាប់ចងធ្វើបាបទរណកម្មផ្សេងទៀតអញ្ចឹងកាលណាបើការតស៊ូមតិផ្លូវជាតិមកនេះការតស៊ូមតិនៅក្នុងប្រទេសជាមួយនឹងរបបនឹងមេរណបនឹងសពថ្ងៃហ្នឹងគឺយើងមិនអាចតស៊ូបានកាលណាបើតារាបណាយើងមិនអាចតស៊ូបានហើយយើងមិនអាចទាមទារបាននៅយុទ្ធធម៌ប្រវត្តិសម្រាប់ពួកយើងគឺយើងទាមទារជាមួយអន្តរជាតិអញ្ចឹងអន្តរជាតិនឹងគេទទួលស្គាល់យ៉ាងច្បាស់ប្រកាសថា CNRP គឺគណៈបកសង្គ្រោះជាតិនឹងគឺជាអ្នករងគ្រោះដោយសារតុលាការក្រុងភ្នំពេញនឹងជាអ្នករំលាយអញ្ចឹងគ្មានហេតុផលណាមួយដែលយើងទៅបង្កើតនៅក្រមការងារផ្សេងឬក៏ឈាមថ្មីនយោបាយថ្មីអ្វីឲ្យលើអ្វីដែលមានស្រាប់នឹងទេគឺបានន័យថាយើងតស៊ូនៅអ្វីដែលយើងមានស្រាប់នោះចំណុចទី1ចំណុចទី2បើបងប្អូនជនរួមជាតិខ្មែរអ្នកប្រជាធិបតេយ្យអ្នកស្រឡាញ់ជាតិខ្មែរទាំងអស់គ្នាចង់មើលថាមានគោលបំណងរួមតែមួយគឺចង់សង្គ្រោះជាតិមាតុភូមិឬក៏ចង់ទាមទារប្រទេសកម្ពុជារបស់ខ្លួនមេដាកម្ពុជានឹងឲ្យមានភាពម្ចាស់ការខ្លួនឯងឬក៏ស្វ័យគ្រប់គ្រងដោយខ្លួនឯងគឺយើងទៅចូលរួមជាមួយនឹងឆាត់ក្រោមឬក៏ស្ថិតនៅក្រោមឆាត់នៃគណៈបកសង្គ្រោះជាតិតែមួយទៅទោះជាយើងមានទស្សនៈមានយោបល់មានគំនិតផ្សេងគ្នាបន្តិចបន្តួចយ៉ាងណាក៏ដោយប៉ុន្តែគោលដៅយើងសម្រាប់សម្រាំងគោលដៅយើង set up តែមួយគឺថាយើងត្រូវតែគឺថាផ្លាស់ប្ដូររបបហ្នឹងឬក៏មេដឹកនាំទីក្រុងភ្នំពេញហ្នឹងដូចគ្នាអញ្ចឹងគឺធ្វើយ៉ាងណាយើងរួមគំនិតរួមគោលដៅតែមួយទៅដើរផ្លូវផ្សេងគ្នាមែនព្រោះយើងដឹងហើយថាមនុស្សយើងម្នាក់មិនអាចដើរផ្លូវស្របគ្នាតែមួយបានទេឧទាហរណ៍ថានៅទីក្រុងភ្នំពេញអ្នកខ្លះមកពីផ្លូវជាតិលេខ1ខ្លះលេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខជាដើមមានគោលដៅមកមានការធ្វើដំណើរលើមាគ៌ាផ្សេងគ្នាប៉ុន្តែគោលដៅដែលយើងមកគឺយើងមកទីក្រុងភ្នំពេញអញ្ចឹងប្រកបណាស់គោលដៅនៃការផ្លាស់ប្ដូររបស់យើងគឺជាគោលដៅតែមួយដែលយើងរួមគំនិតគ្នាធ្វើរួមគំនិតគ្នាសម្រេចរួមគំនិតគ្នាចូលរួមអត់មានតែបង្កើតអ្វីដែលថាបង្កើតអ្វីដែលជាឧបសគ្គចំពោះអ្វីដែលមានស្រាប់នៅក្នុងពេលបច្ចុប្បន្ននេះទេវាមិនមែនជាការត្រឹមត្រូវទេហើយការបង្កើតនៅក្នុងទម្រង់ណាមួយដែលវាមិនត្រឹមត្រូវតាមគេថាច្បាប់ដែលគឺថាមានជាធរមានឬក៏អ្វីដែលមានហើយស្រាប់ឬក៏យើងបង្កើតអ្វីដែលថ្មីប្លែកដទៃទៀតទី1គឺអន្តរជាតិគេអត់ដឹងគេអត់ស្គាល់ទី2វាមិនបង្ហាញពីឆន្ទៈពិតប្រាកដរបស់អ្នកដែលរងគ្រោះមេដឹកនាំគណៈបកសង្គ្រោះជាតិហ្នឹងហើយទី3គឺប្រកាសណាស់ថាអ្នកដែលរងគ្រោះនេះគឺគាត់មិនសាទរហើយគាត់មិនគ្រប់គ្រងអញ្ចឹងគឺប្រកាសណាស់ថាការដែលបង្កើតទាំងនៅយន្តការណានៅវិធីសាស្ត្រណាដែលមិនបានសិក្សាពីតម្រូវការពីការចង់បានរបស់អ្នកដែលរងគ្រោះពិតប្រាកដទេប្រកាសណាស់ថា
ការបង្កើតនោះគឺมันមានការគ្រប់គ្រងហើយក៏มันមានការប្រសាទផងដែរថ្មចូលរួមនៅសំណួរទី1ទី2តើតងទៅនឹងរឿងដំណោះស្រាយនិយាយងាកពីរឿងតើតងវិបត្តិនិងដំណោះស្រាយព្រោះយើងដឹងហើយថាមូលហេតុដែលធ្វើឲ្យគេថាគណៈបកសង្គ្រោះជាតិក៏ដូចជាអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិណារត់រប៉ាត់រប៉ាយរាយប៉ាយជុះពីពេញឬក៏ជុំវិញពិភពលោកនោះគឺមូលហេតុដោយសារតែរបបក្រុងភ្នំពេញនឹងបានរំលាយគណៈបកសង្គ្រោះជាតិនឹងមូលហេតុរំលាយគណៈបកសង្គ្រោះជាតិមិនត្រឹមតែរំលាយទេគឺរហូតដល់គេថាបង្ខំឲ្យអ្នកដែលនៅមិនទៅចុះចូលជាមួយគ្នានឹងទៅចុះចូលទៅធ្វើនយោបាយឬក៏ចូលរួមជីវភាពនយោបាយជាមួយពួកគេថែមទៀតមិនត្រឹមតែបង្ខិតបង្ខំតាមផ្លូវកាយផ្លូវវាចាប៉ុណ្ណឹងទេគឺបង្ខិតបង្ខំផ្លូវហិង្សាថែមទៀតប្រើហិង្សាទរណកម្មស្មក់វាយវាយលោកអីចាប់ដាក់គុកអីជាដើមនេះឲ្យបង្ហាញឲ្យឃើញថាវាជាការដើរហួសនៃបន្ទាត់ក្រហមរបស់គណៈបកប្រជាជនក៏ដូចជារបបក្រុងភ្នំពេញហ្នឹងនៅក្នុងគេថាគោលដៅនៃការរំលាយគណៈបកសង្គ្រោះជាតិនឹងរំលាយក្នុងទីនេះគឺគេមានគោលបំណងគឺរំលាយឲ្យបាត់ពីសង្វៀននយោបាយក្នុងប្រទេសកម្ពុជានេះតែម្ដងរំលាយទី2គឺដើម្បីថារំលាយឲ្យចុះចាញ់ឬក៏រំលាយឲ្យបាក់ស្បាតឲ្យរៀងចាលជារៀងរហូតកុំឲ្យមានវត្តមានប្រគួតនៅលើសង្វៀននយោបាយអានឹងគឺមូលហេតុដែលនាំឲ្យមានវិបត្តិហ្នឹងហើយនិយាយពីរឿងដំណោះស្រាយមកវិញកាលណាបើមានវិបត្តិបែបហ្នឹងហើយតើយើងមានដំណោះស្រាយយ៉ាងណាខ្លះចំពោះអានឹងរឿងនយោបាយស្រុកខ្មែរយើងហ្នឹងដំណោះស្រាយដែលយើងត្រូវដោះស្រាយក្រោយពីយើងសិក្សាពីមូលហេតុយើងដឹងហើយថារឿងស្រុកខ្មែរនេះវាជារឿងមួយគឺថាមានលក្ខណៈវិសេសឬក៏មានលក្ខណៈខុសពីប្រទេសជិតខាងមួយចំនួនយើងមិនអាចប្រៀបធៀបឲ្យបានទាំងស្រុងដូចប្រទេសណាមួយទេនៅលើពិភពលោកនោះមិនថាតែម៉ាឡេស៊ីឥណ្ឌូនេស៊ីឬក៏ប្រទេសវេណេស៊ុយឡាឬក៏ប្រទេសណាគឺពិបាកធ្វើការប្រៀបធៀបដោយសារថាប្រទេសខ្មែរមានការថាមានការជ្រៀតជ្រែកចូលនៃមនោគមវិជ្ជានយោបាយពីឥណ្ឌូចិននយោបាយឥណ្ឌូចិននឹងយើងដឹងហើយថាតើផ្ដួចផ្ដើមដោយអ្នកណាគឺផ្ដួចផ្ដើមដោយហូជីមិញជាអ្នកបង្កើតឲ្យមានគេថារចនាសម្ព័ន្ធនយោបាយឥណ្ឌូចិនគោលបំណងនៃការគ្រប់គ្រងនៅឥណ្ឌូចិនទាំងមូលគឺឡាវកម្ពុជានិងវៀតណាមការបង្កើតនៅមនោគមវិជ្ជានយោបាយគេថាគ្រប់គ្រងទឹកដីទាំងមូលនៅឥណ្ឌូចិនរបស់ហូជីមិញនេះគឺយើងដឹងហើយថាហូជីមិញបានអនុវត្តផែនការនឹងជាបន្តហើយការបញ្ចូលជ្រាបចូលនៅផែនការនយោបាយរបស់ហូជីមិញគឺតាំងពីឆ្នាំមែនតើតាំងពីទសវត្សរ៍40តាំងពីទសវត្សរ៍40ទសវត្សរ៍50ក៏មាន40នឹងក៏មានដែរបញ្ចូលមកជាលំដាប់លំដោយនៅក្នុងផែនការនៃការបញ្ជ្រាបចូលនៃមនោគមវិជ្ជានយោបាយរបស់ឥណ្ឌូចិនក៏ដូចជាហូជីមិញហ្នឹងគឺគេមានផែនការ5ឬក៏ហៅថារណសិរ្សទាំង5រណសិរ្សទី1ក៏ហៅថារណសិរ្សយោធានឹងយើងដឹងហើយថាគឺទីក្រុងហាណូយនេះគឺគេបានបង្កើតនៅគេថារចនាសម្ព័ន្ធបន្តវេនរបស់គេគឺគណៈបកប្រជាជនបរិបទកម្ពុជានឹងគឺតាំងពីឆ្នាំ1951គេបានបង្កើតនៅគេថារចនាសម្ព័ន្ធអនុវត្តផែនការហើយការអនុវត្តផែនការរបស់គេនឹងគឺគេបានពេលនោះគឺគេបានគេថាបង្កើតថារបបមួយគេហៅថារបបខ្មែរក្រហមហើយរបបខ្មែរក្រហមនឹងគឺបានន័យថាគឺដើរតាមគំរូបដិវត្តរបស់ចិននិងវៀតណាមហើយថ្នាក់ដឹកនាំកម្មាភិបាលខ្មែរក្រហមគឺមានមនុស្ស3ប្រភេទប្រភេទកគឺយុវជនដែលគ្មានការអប់រំរត់ចូលព្រៃម៉ាគីគេហៅថាព្រៃតស៊ូព្រៃខ្មែរតស៊ូនោះទី2គឺយុវជនខ្មែរវៀតមិញដែល
ភាគច្រើនគឺជាខ្មែរវៀតណាមខាងត្បូងហ្នឹងក្នុងខ្មែរវៀតណាមហ្នឹងគឺគេយកទៅខ្មែរវៀតណាមនេះគឺគេយកខ្មែរហ្នឹងយកទៅសិក្សារៀនសូត្រឬក៏គេយកទៅលៀងខួរនៅនៅហាណូយហ្នឹងគឺអស់រយៈពេលជាច្រើនឆ្នាំចំណុចដែលយើងសិក្សាតាមឯកសារមកហើយចំណុចកគឺគេបញ្ជូនយុទ្ធជនរបស់គេដែលគេប្រម៉ែប្រមូលនៅហាណូយបានគឺបានថាយុទ្ធជននឹងអាចជាខ្មែរក្រោមខ្លះអីខ្លះចឹងទៅដែលគេបំពាក់ព័ន្ធមកគុំវិជានយោបាយបានហើយវៀតណាមខ្លះហ្នឹងទៅដែលចេះភាសាខ្មែរអក្សរសាស្ត្រខ្មែរយល់ដឹងពីវប្បធម៌សង្គមធម៌បានច្បាស់លាស់ហ្នឹងគេបញ្ជូនមកចូលរួមជីវភាពនយោបាយជាមួយនឹងខ្មែរក្រហមតាំងពីទសវត្សរ៍50មកហើយគេដើរតាមផ្លូវគូសវាសណាតាមគូសវាសដែលគេបានផ្ដល់ឲ្យហ្នឹងហើយយើងដឹងហើយថានៅក្នុងពេលនោះគេព្យាយាមគេព្យាយាមបន្សាបនៅវប្បធម៌ខ្មែរប្រពៃណីខ្មែរហើយជាពិសេសគេព្យាយាមកំទេចបញ្ញវន្តខ្មែរនឹងឲ្យខ្ទេចខ្ទីដូចជាជាក់ស្ដែងយើងដឹងហើយព្រឹត្តិការណ៍3ឆ្នាំ8ខែ20ថ្ងៃហ្នឹងយើងឃើញសម្រាប់ប្រសង់បញ្ញវន្តខ្មែរស្លូតត្រង់អីហ្នឹងគឺស្លាប់អស់រាប់សិបលាននាក់អានេះគឺជានយោបាយទី1ក៏ហៅថាផែនការរណសេរីគឺរណសេរីយោធាទី2គឺរណសេរីនយោបាយយើងដឹងហើយថាក្រោយពីកងទ័ពវៀតណាមចូលមករំដោះកម្ពុជាយើងនៅឆ្នាំ1979មកសួរថាតើមកដល់ពេលនេះតើកងទ័ពវៀតណាមទៅនោះត្រឡប់ទៅវិញអស់ហើយឬនៅឬក៏ត្រឡប់ទៅវិញត្រឹមតែលិខិតរដ្ឋបាលផ្លូវការរបស់វៀតណាមតែប៉ុណ្ណោះឬយ៉ាងណាយើងពិតជាដឹងច្បាស់ណាស់នៅក្នុងទស្សនវិជ្ជានៃការគ្រប់គ្រងក្រសួងស្ថាប័នមន្ទីរនៅស្រុកខ្មែរយើងដឹងហើយថាទសវត្សរ៍8ជាងគឺនៅតាមក្រសួងស្ថាប័នមន្ទីរតាំងពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់ក្រសួងហ្នឹងគឺមានជំនាញការវៀតណាមនៅលាយជាមួយខ្មែរយើងឧទាហរណ៍ថាខ្មែរ2អញ្ចឹងវៀតណាម2ឬវៀតណាម3អញ្ចឹងទៅគឺការដែលគឺគ្រប់គ្រងនៅស្ថាប័នសរសៃឈាមរបស់ខ្មែរតាំងពីមូលដ្ឋានរហូតដល់ថ្នាក់ជាតិហ្នឹងគឺបានន័យថាគេចង់គ្រប់គ្រងក្បាលម៉ាស៊ីនរដ្ឋក្បាលម៉ាស៊ីនរដ្ឋហើយនឹងកាន់កាប់ក្បាលម៉ាស៊ីនបកព្រោះកិច្ចការដែលគេត្រូវធ្វើគឺមានកិច្ចការធំច្រើនណាស់ដូចជាការដែលគេគ្រប់គ្រងទៅលើវិស័យសំខាន់វិស័យសេដ្ឋកិច្ចជាតិវិស័យវប្បធម៌វិស័យការពារជាតិវិស័យអ្វីដែលអតិភិបនៅក្នុងប្រទេសហ្នឹងគឺត្រូវបានគ្រប់គ្រងដោយគេហៅថាជំនាញការយួនឬក៏កងទ័ពនៃលាក់ខ្លួនរបស់យួនដែលចូលមកកាលពីឆ្នាំ1979ក្នុងរូបភាពសង្គ្រោះតែនៅបន្តនៃការឆ្លៀតពៀនហ្នឹងប្រគុណម្ចាស់នេះគឺជាប្រវត្តិសាស្ត្រដែលទាំងអស់គ្នាភាគច្រើនបានដឹងបានឃើញផ្ទាល់នឹងភ្នែកហើយតើជាដំណោះស្រាយវិញយ៉ាងខ្លីតើអាចគួរដោះស្រាយបានទេដូចខ្ញុំកណាបានទូលប្រគុណម្ចាស់ពីខាងដើមថាមានក្រមបញ្ញវន្តក្រមសមាជិកអង្គការមិនមែនរដ្ឋាភិបាលអីជាដើមស្រាយថ្មនិយាយពីបញ្ហាបន្តិចនៅទី1គឺរណសេរីយោធាទី2រណសេរីនយោបាយទី3រណសេរីសេដ្ឋកិច្ចទី4រណសេរីសង្គមទី5រណសេរីវប្បធម៌អប់រំនិងសាសនាហ្នឹងអញ្ចឹងក្នុងចំណោមវប្បធម៌រណសេរីទាំង5ហ្នឹងក្នុងចំណោមផែនការរណសេរីទាំង5ហ្នឹងគេធ្វើឲ្យខ្មែរយើងគេហៅថា confidence crisis ហ្នឹងចង់និយាយថាធ្វើឲ្យខ្មែរហ្នឹងគឺបាត់បង់ជំនឿទំនុកចិត្តការដែលគេរៀបផែនការទាំង5រណសេរីទាំង5ហ្នឹងគេធ្វើឲ្យខ្មែរបាត់បង់ជំនឿទំនុកចិត្តណាបាត់បង់ជំនឿទំនុកចិត្តធ្វើឲ្យខ្មែរសង្ស័យគ្នាធ្វើឲ្យខ្មែរនឹងលែងមានជំនឿគ្នាធ្វើឲ្យខ្មែរបាក់បែកធ្វើឲ្យខ្មែរនឹងនិយាយរួមថាទៅជាមានភាពគេថាអាត្មានិយមដោយពាក្យខ្មែរថាខ្លួនអាណាក្បាលអាណាសក់ហ្នឹង
ទៅគេថាអត្តាហេតុណោនេះថោខ្លួនទីពឹងខ្លួនគឺអត់មានគេថាមាននឹងគេថាកំណត់ជារួមមួយជួយខ្មែរនិងខ្មែរដូចគ្នាទេដោយសារថាគេបញ្ចូលនៅផែនការរណសេរីទាំង5ហ្នឹងជានយោបាយរបស់ហ៊ូជីមិញហ្នឹងហើយនឹងធ្វើឲ្យយើងមានវិបត្តិណាវិបត្តិជាបន្តបន្ទាប់រហូតដល់វិបត្តិនយោបាយនៅឆ្នាំគេថា2017កន្លងទៅថ្មីតែក្រោយពីគេរំលាយគណៈបក្សសង្គ្រោះជាតិដ៏ធំតំណាងឲ្យប្រជាពលរដ្ឋស្លាប់ជាពាក់កណ្ដាលនគរហ្នឹងប្រគុណម្ចាស់យើងមិនសូវមានពេលទៀតទេយើងសល់ពេលតែ2ឬ3នាទីទៀតទេប្រគុណម្ចាស់តើជាដំណោះស្រាយវិញតើមានអ្នកចូលរួមកំពុងតែស្ដាប់ការកិច្ចសន្ទនារបស់យើងនឹងមានលោកហួរសំណាងគាត់សរសេរសារមកថាសូមព្រះគុណម្ចាស់មានដីកាអំពីរបៀបបង្រួបបង្រួមឲ្យបានច្បាស់ផងប្រគុណម្ចាស់និយាយហ្នឹងហើយទី1មិញនិយាយអំពីគេហៅថា confidence crisis វិបត្តិនយោបាយទី2គឺនិយាយអំពី to build confidence ហ្នឹងគឺយើងកសាងនៅទំនុកចិត្តលឺបងលឺកណាទី2គឺ to build confidence គឺការកសាងនៅទំនុកចិត្តព្រោះការកសាងនៅទំនុកចិត្តនេះវាជាកត្តាចាំបាច់បំផុតសម្រាប់ជាដំណោះស្រាយនយោបាយខ្មែរគ្រប់ចំនួនហើយជាពិសេសយើងអាចទាញទៅឲ្យក៏ជាក់ស្ដែងដោយកាលពីតើអ្នកណាខ្លះដែលខ្វះទំនុកចិត្តពីខាងទាំងប្រជាពលរដ្ឋទាំងអ្នកនយោបាយគ្រប់ភាគីហើយទាំងប្រជាពលរដ្ឋដែលខ្វះទំនុកចិត្តប្រគុណម្ចាស់មានដីកាថាមាន confidence crisis មានវិបត្តិផ្នែកទំនុកចិត្តហើយត្រូវកសាងទំនុកចិត្តមកវិញនឹងទាំងអស់គ្នានឹងដែលបាត់បង់ទំនុកចិត្តឬមួយក៏តែក្រុមអ្នកនយោបាយឬមួយក្រុមណាទេប្រគុណម្ចាស់ហើយតើការកសាងទំនុកចិត្តនឹងបែបណាដែរការកសាងទំនុកចិត្តនេះគឺបានន័យថាផ្ដើមចេញពីតួអង្គនៃអ្នកនយោបាយតួអង្គនៃអ្នកលេងនយោបាយគឺមិនចង់និយាយថាជាតួអង្គឬក៏ជាតួប្រកួតគូប្រកួតនៃអ្នកនយោបាយគ្រប់ភាគីទាំងអស់ដែលជាអ្នកចូលរួមកសាងនៅទំនុកចិត្តរវាងអ្នកនយោបាយនិងអ្នកនយោបាយដូចគ្នារវាងអង្គការសង្គមស៊ីវិលនិងអ្នកនយោបាយរវាងអ្នកនយោបាយនិងអ្នកសារព័ត៌មានរវាងនយោបាយនិងប្រជាពលរដ្ឋអានេះគឺយើងត្រូវ to build confidence គឺយើងកសាងទំនុកចិត្តមានជំនឿទំនុកចិត្តទៅវិញគ្នាទៅវិញទៅមកបើដរាបណាយើងដឹងហើយថាមានបញ្ហាដោយគ្រួសារមួយមានបញ្ហាទោះតែងប្តីប្រពន្ធអញ្ចឹងហើយបើយើងអត់ព្យាយាមគេថាបង្ខិតចិត្តគ្នាឬក៏ព្យាយាមយកបញ្ហានឹងមកដាក់លើតុជជែកគ្នារកដំណោះស្រាយទេថាតើប្តីខុសអីប្រពន្ធខុសអីទេគឺប្រកាសណាស់ថាมันអាចរកដំណោះស្រាយបានគ្មានដំណោះស្រាយណាក្រៅពីការដែលយើងជួបជុំគ្នាជជែកគ្នារកដំណោះស្រាយទេក៏ប៉ុន្តែប្រគុណម្ចាស់មកដល់ពេលនេះថាតើសហើយឬខ្មៅអ្នកណាខុសអ្នកណាត្រូវនឹងដូចជាឃើញច្បាស់នឹងភ្នែកតែប្រគុណម្ចាស់មានដីកាខ្លួនឯងអំបញ្ញមិញនេះថាមានក្រុមខ្លះនឹងឆ្លងផុតបន្ទាត់ក្រហមរួចទៅហើយដូច្នេះមានបញ្ហាអីដែលមើលមិនឃើញថាខាងណាខុសខាងណាត្រូវសំខាន់បំផុតថាតើវិធីដោះស្រាយនឹងបែបណាប្រគុណម្ចាស់វិធីដោះស្រាយថ្មទាញជាទីហោដូចជាកាលពីឆ្នាំ1991 $23.91កិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមិនមែនកើតឡើងដោយភាគីណាមួយទេគឺកើតឡើងដោយទាំងអស់គ្នារួមទាំងអង្គការសង្គមស៊ីវិលនឹងក៏ជាធ្វើជាគេថាជាសាក្សីគឺជាកតាលីករដ៏សំខាន់ចូលរួមចំណែកដោះស្រាយវិបត្តិនយោបាយនៅកម្ពុជានោះដែរកាលណាបើអង្គការសង្គមស៊ីវិលឬក៏អ្នកដែលពាក់ព័ន្ធខ្មែរភាគច្រើននឹងរួមគ្នាជាកញ្ចប់មួយដ៏ធំមកដាក់ជាបន្ទុកដល់អន្តរជាតិទៅអន្តរជាតិគេក៏គេចូលរួមចំណែកដូចជាទីហោអតីតកាលអញ្ចឹងយើងចង់បានដូចជាកាលពីអតីតកាលជាពិសេសគឺ$23.91ហ្នឹងគឺជាច្បាប់មួយដ៏រឹងមាំជាឯកត្រឹសមួយដ៏រឹងមាំដែលខ្មែរយើងអាចដោះស្រាយអាចនិយាយជាមួយគ្នាបានអញ្ចឹងប្រកាសណាស់ថានយោបាយនៅក្នុងបច្ចុប្បន្ននេះយើងដឹងហើយថារបបក្រុងភ្នំពេញហ្នឹងគឺបានធ្វើហួសដែនកំណត់ទាំងច្បាប់ជាតិនិងច្បាប់អន្តរជាតិរហូតដល់ហ៊ាននិយាយបកស្រាយលើវេទិកាសាធារណៈក្តីវេទិកាលក្ខណៈជាក្រមជាឯកជនក្តីគឺរហូតដល់បដិសេធទៅលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថាវាអស់សុពលភាពហើយវាអស់អំណាចហើយវាអីហើយជាដើមឡើងទៅនេះក៏សុទ្ធតែជាសារមួយដែលបំលែងនៅការពិត
បងប្អូននៅការពិតមិនឲ្យប្រជាពលរដ្ឋយើងយល់ពីទស្សនវិជ្ជារួមជាពិសេសពីច្បាប់កិច្ចព្រមព្រៀង$23នោះគឺជាច្បាប់មួយដ៏រឹងមាំដែលជួយការពារអធិបតេយ្យភាពជាតិខ្មែរជួយការពារផលប្រយោជន៍ខ្មែរជួយរកដំណោះស្រាយជូនជាតិមាតុភូមិរបស់ខ្មែរយើងមិនអាចបដិសេធច្បាប់នឹងបានទេអញ្ចឹងទេគឺមានតែអ្នកនយោបាយនេះគឺបានន័យថាយើងក៏លេខទៅលើគេថាសមត្ថកម្មដែលយើងបានធ្វើឲ្យសារណាដែលយើងបានកសាងរួចហើយកាលពីឆ្នាំ1991អញ្ចឹងយើងយកអាសារណាចាស់សមត្ថកម្មចាស់សមិទ្ធផលចាស់ដែលយើងបានធ្វើរួចហើយយើងមិនដាក់លើតុជជែកគ្នាម្ដងទៀតមើលហ្នឹងហើយសេណារីយ៉ូនៃការជួបគ្នានឹងវាមិនមែនជាខាតទៅជួបជុំគ្នាដើម្បីចរចាសំណាយជាជួបជុំគ្នាគ្រាន់តែទៅថាហូបបាយជុំគ្នាឬក៏ទៅកម្មវិធីបុណ្យសពឬក៏កម្មវិធីលក្ខណៈគ្រួសារឯកជនយើងថាគឺជាការដែលចូលទៅដើម្បីទទួលមនោគមវិជ្ជានយោបាយដើម្បីក្បត់ដៃគូអីហ្នឹងជាដើមឡើងទៅនឹងការដែលយើងផ្ដល់នៅសមត្ថកម្មការទូទាយការវិតម្លៃបែបហ្នឹងវាមិនមែនជាដំណោះស្រាយទេគឺដំណោះស្រាយគឺការជួបជុំគ្នាចរចាគ្នាការចរចាគ្នាយើងយកច្បាប់ដែលយើងត្រូវយកគឺយកច្បាប់អន្តរជាតិបានន័យថាយកអាជ្ញាកណ្ដាលអន្តរជាតិអាប៊ីតអន្តរជាតិអន្តរជាតិមិនអាចយកអាប៊ីតខ្មែរមកធ្វើបានទេព្រោះយើងដឹងហើយថាមេដឹកនាំរបបហ្នឹងជួយចិត្តលេខខូចខូច9តម្ដងជួយចិត្តនិយាយទៅសេនឹងដៃលុបនឹងជើងអញ្ចឹងយើងត្រូវតែប្រើប្រាស់យន្តការអន្តរជាតិគឺយកអន្តរជាតិមកធ្វើអាជ្ញាកណ្ដាលអញ្ចឹងប្រទេសណាក៏ដោយដែលមានអំណាចឥទ្ធិពលខ្លាំងអាចធ្វើអាជ្ញាកណ្ដាលជួយខ្មែរបានគឺបន្តជួយខ្មែរដើម្បីឲ្យអ្នកនយោបាយនឹងគួយទុករួមគ្នានិយាយមកហើយការលើសលួសខ្វះខាតអីគ្រាន់តែជាសារនយោបាយធម្មតាអ្នកដែលដើរកាត់ភ្លៀងជាមិនផុតពីទឹកភ្លៀងទេអញ្ចឹងអ្នកនយោបាយដូចគ្នាខ្សែទៅខ្សែមកទៅទឹកគ្នាទៅវិញទៅមកអញ្ចឹងដំណោះស្រាយដើម្បីការពារនៅអធិបតេយ្យភាពជាតិការពារក៏ដូចជាស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋការពារផលប្រយោជន៍ប្រជាពលរដ្ឋត្រូវតែរកដំណោះស្រាយត្រូវតែរកយន្តការមួយគឺការចរចាគ្នាចូលលើកត្តា3ទី1គឺឯកភាពទឹកចិត្តទី2ឯកភាពផលប្រយោជន៍ទី3ឯកភាពជាតិឯកភាពទឹកចិត្តគឺបានន័យថាយើងទាំងអស់គ្នាជាខ្មែរនឹងទៅបណ្ដុះទឹកចិត្តថាយើងឈាមជ័រជាខ្មែរយើងគឺបានន័យថាយើងមិនគួរណាយើងបន្តចាក់ឈាមជ័រយើងឬក៏បង្ហូរឈាមជ័រខ្មែរនឹងឲ្យហូរឲ្យខ្សោះតទៅទៀតទេហើយយើងគុំធ្វើជាកូនអកតញ្ញូដែលមើលថាបំភ្លេចគុណពុព្វបរោះជាពិសេសវីរៈក្សត្រសម្បត្តិទី7គឺជាវីរៈក្សត្រដែលលោកជាគំរូវីរៈជនដែលបានកសាងស្នាដៃកសាងនៅភាពជាអ្នកដឹកនាំច្រើនអញ្ចឹងយើងសិក្សាគំរូនឹងហើយយើងទម្លាក់កំហុសផ្ដល់ការអនុគ្រោះលើកលែងទោសឲ្យគ្នាទៅវិញទៅមកចរចាគ្នាដោយគិតទៅលើថាផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋជាធំអានឹងហើយជាពិសេសគឺធ្វើបណ្ដុះទី1គឺឯកភាពទឹកចិត្តគ្រប់គណៈបកនយោបាយទី2គឺថាគឺត្រូវតែឯកភាពលើផលប្រយោជន៍ពួកយើងដឹងហើយថាគណៈបកកណ្ណាចគេកណ្ណាចមកយូរឆ្នាំគេមានលុយច្រើនសល់លុយរាប់100លានដុល្លារទាំងលុយទុកក្នុងប្រទេសក្រៅប្រទេសអញ្ចឹងត្រូវតែយើងបង្កើតច្បាប់ឬក៏រៀបចំយន្តការច្បាប់យ៉ាងម៉េចការពារទ្រព្យសម្បត្តិគេការពារគ្រួសារគេនឹងឲ្យបានឲ្យគង់វង្សឬក៏មានថាស្ថិរភាពជីវិតផងដោយការមនិតកែមលៃគាត់នៅរស់គាត់បាននិយាយថាយើងត្រូវតែបង្កើតយន្តការឬក៏តាក់តែងច្បាប់មួយដើម្បីការពារនៅពេលណាអិសរាជជនឬថាដឹកនាំណាដោយថាអស់អំណាចឬក៏ធ្លាក់ពីអំណាចហ្នឹងដើម្បីឲ្យគាត់មានសុវត្ថិភាពអាចរស់នៅក្នុងសង្គមនឹងបានហ្នឹងគឺយើងការឯកភាពផលប្រយោជន៍ទី3ខែឯកភាពជាតិកាលណាបើឯកភាពទឹកចិត្តបានហើយឯកភាពផលប្រយោជន៍បានហើយប្រកាសណាស់ថាឯកភាពជាតិហើយឯកភាពជាតិគឺកើតឡើងដោយឯកភាពពីខាងដើមនឹងព្រមគ្នាហើយទៅមានការឯកភាពជាតិបើមិនដូច្នោះទេប្រកាសណាស់ថាវាឈានទៅការបែកបាក់ជាតិមួយដ៏ធ្ងន់ធ្ងរហើយការបែកបាក់ជាតិធ្វើឲ្យយើងទាំងអស់គ្នាវានេះអន្តរាយបាត់ឈ្មោះពីផែនទីពិភពលោកជាក់ជាមិនខានសូមចូលរួមអរគុណម្ចាស់ដែលបានបកស្រាយយ៉ាងក្បោះក្បាយសូមប្រគុណម្ចាស់មានសុខភាពល្អហើយយ៉ាងម៉េចដែរនៅប្រទេសបារាំងមានការថមថយខ្លះទេការរាតត្បាតជំងឺអីហ្នឹងអាចមានសិទ្ធិចេញទៅក្រៅអីបានខ្លះទេប្រគុណម្ចាស់ពេលនេះពុទ្ធបរិស័ទអីចំណុះជើងវត្តអីអាចហ៊ានមកវត្តប្រគេនចង្ហាន់ប្រគេនអីដែរទេមកដល់ពេលនេះក៏ជំរាបពរក្រោយពីដូចក្នុងពីតំងបានថាគេដាក់នៅថាប្រទេសឬក៏បើកប្រទេសឲ្យបានគេថាមានសិទ្ធិ
ធំជាងមុនបន្តិចហ្នឹងគឺបានគេអនុញ្ញាតឲ្យដើរហើរបាន100 គីឡូម៉ែត្រ100 គីឡូម៉ែត្រហ្នឹងក៏ជាឱកាសដែលញាតិញោមអាចថាគាត់ឆ្លៀតបានគាត់ចូលរួមបានទិញចង្ហាន់ទិញអីយកមកផ្ញើដាក់ទុកនៅក្នុងវត្តហ្នឹងដើម្បីឲ្យប្រសង់នឹងអាចធ្វើឆាន់រៀបចំឆាន់ខ្លួនឯងចង្ហាន់ខ្លួនឯងនឹងបានបងហើយការឆ្លងហ្នឹងគឺស្រុកបារាំងហ្នឹងគឺប្រហែលថ្ងៃហ្នឹងគឺមានការថយចុះដោយម្សិលមួយថ្ងៃអីក៏ថយចុះមែនតើរហូតដល់អត់មានអ្នកឆ្លងថ្មីហើយអ្នកស្លាប់ហ្នឹងក៏ថយចុះហើយតែម្សិលមិញដូចជាមានកើនឡើងវិញបងអញ្ចឹងវាថយចុះខ្លះកើនឡើងខ្លះអញ្ចឹងវាដូចជាមិនទាន់មើលឃើញថាតើពេលវេលាជាក់លាក់នៃការដកបំរាមប្រទេសនឹងឬក៏ដកបំរាមគោចរប្រទេសនឹងចេញគឺមិនទាន់មានគោលការណ៍ជាក់លាក់ទេគាត់តែជាការទុះទាយថាខែនេះខែនោះអីប៉ុន្តែមិនទាន់ជាក់លាក់អរគុណប្រគុណម្ចាស់អញ្ចឹងជាថ្មីម្ដងទៀតសូមអរគុណដែលប្រគុណម្ចាស់ចូលរួមក្នុងកម្មវិធីនេះហើយសូមប្រគុណម្ចាស់នៅតែមានសុខភាពល្អតរៀងទៅខ្ញុំកណាសូមក្រាបថ្វាយបង្គំលាតែត្រឹមនេះអរគុណកណាកម្ចាស់ហើយសូមអរគុណបងជិតអរគុណនៅវិទ្យុស៊ីស្រីអរគុណបងប្អូនអ្នកស្ដាប់ទាំងអស់ជូនពរសុខភាពល្អដល់អ្នកគ្នាបាទពលរាបាទលោកនាងកញ្ញាជាទីមេត្រីកម្មវិធីទូរទស្សន៍របស់អាស៊ីសេរីសម្រាប់រាត្រីថ្ងៃច័ន្ទនេះចប់តែត្រឹមនេះយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅរាត្រីថ្ងៃអង្គារស្អែកនេះដោយយើងនឹងមានកិច្ចពិភាក្សាពិសេសមួយតាក់ទងទៅនឹងថាតើក្រុមគណៈបកប្រជាជនកម្ពុជាជាពិសេសក្រុមដែលដឹកនាំដោយកូនច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតនឹងចូលទៅបង្កើតបណ្ដាញនៅឯប្រទេសអូស្ត្រាលីបែបណាហើយតើការបង្កើតបណ្ដាញនេះធ្វើឲ្យសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីនឹងបែកបាក់បែបណាបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កិច្ចពិភាក្សារបស់យើងនៅថ្ងៃអង្គារស្អែកនេះបាទសម្រាប់ពេលនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់សូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី